បាទគ្រប់ជំរាបសួរលោកយាយលោកតាពុកម៉ែបងប្អូនជនរួមជាតិខ្មែរជាពិសេសបងប្អូនយុវជនខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសអូស្ត្រាលីយ៉ាងនេះថ្ងៃនេះគឺចង់ជម្រាបជូនជាដំណឹងថាយុវជនរបស់យើងមានអាវមានលក់ជាអាវអនុស្សាវរីយ៍ហើយជាអាវ logo របស់យុវជនបាទអាវនេះទៅតែមកដល់ហើយមាន design យ៉ាងពិសេសសម្រាប់បងប្អូនយើងនៅក្នុងប្រទេសអូស្ត្រាលីនេះតែម្ដងយើងមានអាវ3ទំហំដែលមានជាខ្នាតអាស៊ីរបស់យើងហើយអាវនេះគឺមានជាពីរពណ៌មានពណ៌យុវជនរបស់យើងគឺពណ៌នេះហើយការ design ថ្មីរបស់យើងប្លែកបងប្អូនមើលសំបីតែកក៏មាន logo របស់យុវជនយើងដែរហើយនេះគឺជា logo ទាំងស្រុងនៅខាងខ្នងអាវបាទហើយអឺធម្មតាយើងធ្វើទៅលើអាវអត់មានកប៉ុន្តែលើកនេះយើងបានអឺ design ហើយនឹងបោះពុម្ពទៅលើអាវដែលមានកព្រោះថានៅស្រុកយើងនេះឥឡូវចូលដល់ខែត្រជាក់ហើយហើយយើងពាក់អាវអឺយុវជនរបស់យើងហើយយើងថែមអាវ jacket មួយពីលើមកទៀតដើម្បីឲ្យវា warm បាទអញ្ចឹងចង់បញ្ជាក់ផងដែរថាយើងមាន3ទំហំមាន L XL អឺដូចជាមាន XXL នោះថែម2 3អាវទៀតសម្រាប់បងប្អូនយើងដែលមានមៀតធំធំអញ្ចឹងគឺអាវយើងមានគ្រប់ទំហំហើយនឹងមានពីរពណ៌បាទយើងមានអាវជាពណ៌សដែរហើយអាវនេះគឺអឺ fresh មែនតើបងប្អូនមានពណ៌សហើយរំលេចដោយ logo យុវជនរបស់យើងនៅខាងខាងខ្នងហើយក៏ដូចជាខាងមុខដែរហើយអាវនេះគឺជាអាវស៊េរីថ្មីដែរដែលយើងមានបោះពុម្ពមាន logo យុវជនហើយមានខេមរៈពិសានៅខាងក្រោមមួយជួរដើម្បីបង្ហាញអត្តសញ្ញាណរបស់យើងណាបាទហើយអាវនេះនៅសល់តិចទេបងប្អូនប្រហែលជា2 3អាវទេនៅខ្ញុំហើយនៅខាងយុវជនយើងប្រហែលជានឹងមានមួយចំនួនទៀតក្រៅពីអាវយឺតបងប្អូនក្រៅពីអាវយឺតយើងមានអាវ jacket ហើយអាវ jacket នេះគឺជាការពេញនិយមរបស់បងប្អូនទាំងអស់គ្នាណាព្រោះពីមុនមកដណ្ដើមគ្នាយើងយើងរកអាវលួតបានដោយសារយើងបោះពុម្ពនឹងមានកម្រិតប៉ុន្តែពេលនេះយើងបោះមកគឺច្រើនគួរសមតែបងប្អូនអាចទិញបានប៉ុន្តែក៏មានកម្រិតដែរក៏មានកំណត់ដែរអញ្ចឹងបងប្អូនរុះរាន់ឡើងយើងមានជាអាវ jacket បែបនេះមានពណ៌យុវជនយើងហើយមានរំលេច logo ហើយអាវនេះធំបងប្អូនហើយយើងមាន2 size មាន2 size សម្រាប់ពាក់ខាងក្រៅហើយអាវនេះពាក់បានគ្រប់រដូវកាលអញ្ចឹងបងប្អូនចាប់អារម្មណ៍ចង់បានអាវយុវជនហើយក៏ដូចជាការរួមចំណែកជាមួយនឹងសកម្មភាពរបស់យុវជនយើងផងដែរព្រោះអាវនេះកាលណាដែលយើងបានថវិកាតិចតួចនេះមកយើងយកសម្រាប់ទ្រទ្រង់នៅសកម្មភាពរបស់យុវជនយើងជាបន្តទៀតហើយកាលណាដែលបងប្អូនចូលរួមទិញអាវនេះគឺបងប្អូនចូលរួមទាំងសកម្មភាពទាំងការគ្រប់គ្រងការផ្ដល់កម្លាំងចិត្តជួយដល់យុវជនយើងដើម្បីជាបុព្វហេតុជាតិមាតុភូមិរបស់យើងទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ។